ណាសេចក្តីល្អក្រៃលែងណាមើលដូចជាក្នុងពជាដកមួយណាជាយតិស័កជាដកដែលព្រះអង្គសម្ដែងប្រារព្ធទៅលើភិក្ខុមួយអង្គដែលលោកទំនុកបំរុងមេត្តាបេតាតែព្រះអង្គសរសើរណាសាធុការប្រពៃណាស់ភិក្ខុណាហើយព្រះអង្គទ្រង់សម្ដែងអំពីប្រវត្តិរឿងរ៉ាវព្រះអង្គដែលបំពេញបំបារមីមកគឺព្រះអង្គសំបីតែជីវិតក៏ហ៊ានលះបង់ដើម្បីជួយបិតាណាដែលត្រូវណាយៈចាប់ទៀតណាតាមពិតមិនមែនយៈដោយកំណើតផងទេណាគឺជាមនុស្សក្នុងបរិយាចតកូលតែត្រូវជាបងរបស់ព្រះអង្គហ្នឹងឯងប្របាទជ័យអតិស័កហ្នឹងណាតែប្របាទជ័យអតិស័កហ្នឹងជាបីតារបស់ព្រះបរមពុរិស័ទព្រះបរមពុរិស័ទគឺអលិនៈគុតតៈណាត្រឹងរ៉ាវនៅក្នុងបបញ្ចាលនគរហ្នឹងព្រះរាជាគ្រប់គ្រងទៅមហេសីមានបុត្រមានណាស្ត្រីម្នាក់ចងពីវរៈពីជាតិមុនមកមកកើតជាយក្ខិនីដល់ទៅមហេសីប្រសូតបុត្រទៅចាប់យកបុត្រនឹងបរិភោគតែទៅទៅប្រសូតនឹងលើកទី2ចឹងទៀតលើកទី3ចាប់ចែងមនុស្សដើម្បីយាមរក្សាការពារនឹងដល់ទៅពេលប្រសូតមកទៅចាប់បានទៀតដោយអំណាចរិទ្ធរបស់យក្ខិនីទាំងណាប៉ុន្តែមេត្តាស្រែកហ្មងស្រែកណាយក្ខិនីផ្អើលពួកអ្នកយាមការពារក្រឹកក្រែងដេញតាមទៀតណាមើលឃើញណាស្មោលរត់ដេញតាមទៅវាអត់មានឱកាសបានបរិភោគនៅព្រះជាកុមារនឹងហើយក៏ចាប់ព្រះរាជកុមារអិតទៅនឹងទ្រូងព្រះរាជកុមារបានឱកាសបានដោះយក្ខិនីគឺនឹងទៅឃ្លានដល់ទៅមាត់ចាំទៅក៏បានដោះយក្ខិនីស្រាប់តែដែលយក្ខិនីនឹងបានកន្លែងមួយពួនហ្នឹងកើតមេត្តាចិត្តឡើងគឺនឹងសម្គាល់ថាជាកូនរបស់ខ្លួនរឿងលើកហ្នឹងចឹងគាត់ថាដោយសារតែថាណាព្រះរាជកុមារនឹងទេរក់ដែលទៅតែប្រសូតមកទាំងណាមានអីដឹងទៅពីក្លៀនកើតមកមិនទាន់ចំណាំចាំមុខណែណាដល់ទៅបាននៅនឹងទ្រូងយក្ខិនីបៅដោះយក្ខិនីគឺណាបន្ទន់ចិត្តក្លៀមទាំងណាអត់បរិភោគយកទៅចិនចិនឲ្យបរិភោគសត្វមនុស្សណាដល់ពេលធំឡើងបើពោកសាច់នោះទៅក៏នៅអីម្ដាយចេះប្របាំងខ្លួនចេះអីហើយខ្លួនឯងអត់ចេះណាចេះប្របាំងខ្លួនណាបានម្ដាយនឹងជួយចិញ្ចឹមណាមានឫសឆ្នាំអីប្រកែនឹងឲ្យកូននឹងកម្មទៅប្របាំងខ្លួនបាត់ម្ដងអីចឹងដែរណាដល់ក្រោយមកប្រហែលស្វេះបាត់ទៅឫសឆ្នាំនឹងទៅទៀតទៅហើយដល់ម្ដាយនឹងពេលមួយទៅគាល់ប្របាទវិសវណ្ណស្ដេចជាបាទកុវេរៈនឹង
ហើយក៏ត្រូវបាត់បង់ជីវិតតាមផ្លូវទៅនៅតែឯងដល់ចាប់នោះបរិភោគហើយព្រះជាក្នុងបច្ចាលរាជនឹងបានប្រសូតបុត្រមួយទៀតហ្នឹងម៉ែសីហ្នឹងបុត្រទី4ហ្នឹងបានជោគជ័យក៏យៈវិន័យស្លាប់ទៅបានណាដាក់ឈ្មោះព្រះជាបុត្រហ្នឹងថាជាយទិសហ្នឹងជាយទិសៈជោយោហ្នឹងតែជាយៈណាជាយទិសៈណាព្រោះមានជ័យជំនះលើយៈវិន័យដាក់ឈ្មោះអញ្ចឹងហូតដល់ទៅពេលណាគ្រប់រងរាជសម្បត្តិណាពិសែកទៅហើយក៏បានព្រះបរមពុរិស័ទនឹងមកបដិសន្ធិណាជាមួយគ្នានឹងព្រះអគ្គមហេសីប្របាទជាយតិស័កនឹងឯងណាយើងរាយវែងឆ្ងាយហូខែទៅចឹងគ្រាន់តែច្រោតកັບសេចក្តីបញ្ជាក់អំពីគុណធម៌របស់ព្រះបរមពុរិស័ទនៅពេលដែលប្រសូតមកនឹងឈ្មោះថាអលានៈសត្តណាហ្នឹងហើយដំណើរហូខែចឹងទៅទៀតទៅអ្នកស្រុកនឹងឯងភ័យខ្លាចនឹងយៈនឹងមនុស្សតែនៅហៅមនុស្សយៈតែអត់ដឹងទេដឹងតែយៈចឹងទៅណាព្រះជាលើកតបទៅព្រះជានឹងគឺបានមកជាបាទសរិសធោតនៈទាំងឯចំណែកមនុស្សយៈនឹងដែលជាបងព្រះជានឹងគឺបានមកជាអង្គុលីមែលទាំងណាក្នុងសរជាតិទៅនឹងណាអង្គុលីមែលនឹងហើយមានឈ្មោះបោរិស័ទម្ដាយដាក់ឈ្មោះឲ្យអញ្ចឹងបោរិស័ទព្រះជាលើកតបទៅចាប់ក៏ចាប់បានរត់ទៅក្នុងព្រៃជ្រៅទៅចាំចាប់មនុស្សធ្វើដំណើរពេលមួយដេញចាប់អ្នករទេះមួយនឹងរត់ណាពួកអ្នករទេះនឹងជួលអ្នកខ្លាំងខ្លាំងកាពីគេដេញហើយខ្លួនឯងវាមានយៈមែនតែនខ្លាំងខ្លាអីណាដល់គេដេញរត់ទៅវាជន់ជើងនឹងចម្រងមុតចឹងទៅក៏លេងមនុស្សនឹងទៅហើយទៅនៅក្នុងដើមជ្រៃមួយនឹងធំទៀតមេឃនឹងនៅឈឺជើងនឹងហើមពោដើរណាស់អត់រួចអត់បានមកចាប់មនុស្សបរិភោគអីទៀតទេខ្លាចគេដេញអត់អាហាររហូត7ថ្ងៃថ្ងៃទី7ហ្នឹងឯងដែលព្រះរាជាប្របាទជាយតិស័កនឹងចេញទៅប្រពាតព្រៃហ្នឹងណាបានដេញមរឹកមួយណាបានដេញមរឹកណាហើយឆ្ងាយទៅបាញ់មរឹកនឹងបានធ្លះយកសាច់យងរែកមកឲ្យពូអាមាតនៅចាំរត់មិនតាន់ព្រះរាជាព្រះរាជាទៅតឯងរែកសាច់ហ្នឹងមកមកជ្រក់នៅដើមជ្រៃហ្នឹងណាបានបរិស័ទនឹងចាប់ព្រះរាជាដើម្បីនឹងបរិភោគនឹងទោះជាអង្វរឲ្យសាច់ឲ្យអីយ៉ាងម៉េចក៏អត់ព្រមដែរពីព្រោះសាច់នឹងក៏របស់យើងបើយើងចង់បរិភោគនៅឯងរួចទៅយើងបរិភោគតាមក្រោយសាក់សួរទៅថាជាព្រះរាជាក្នុងបัญចាលនគរឲ្យអីចឹងទៅប៉ុន្តែព្រះរាជានឹងជាប់សន្យាជាមួយគ្នានឹងព្រាហ្មណ៍ម្នាក់ដែលនឹងសម្ដែងគាថា4បាទព្រះរាជាថា
បើឥឡូវយើងរៀបចំដំណើរចេញទៅហើយចាំយើងត្រឡប់មកវិញហើយនឹងបានប្រទាននៅទ្រព្យសម្បត្តិឲ្យដល់ព្រាហ្មណ៍វាជាប់សន្យានឹងព្រាហ្មណ៍ហ្នឹងក៏បានអំបសូមណាពេលពលាដើម្បីនឹងទៅដោះស្រាយពាក្យសន្យាហ្នឹងណាពីព្រោះយើងនេះជាស្ដេចកម្មនៅពាក្យសច្ចៈណាយើងនឹងត្រឡប់មកវិញណាហើយបរិស័ទព្រមទាំងព្រមបងប្អូនប្រកើតតើទាំងតែអត់មានដឹងគ្នាទេណាហើយព្រះជាហ្នឹងក៏ដឹងថាជាយៈអញ្ចឹងទៅទៀតណាហើយបរិស័ទព្រមឲ្យព្រះជាទៅឲ្យគោរពពាក្យសច្ចៈឯងមកវិញដល់ទៅព្រះជាស្ដេចជាងមករៀបចំចាត់ចែងបូជាដល់ព្រាហ្មណ៍នឹងបានស្ដាប់គេថា4បាទអីអីរួចហើយហៅព្រះបរមពុរិស័ទមកផ្ដាំផ្ញើរៀបចំដើម្បីអភិសេកព្រះជបុត្រហើយនឹងលាណាទាំងអស់គ្នានឹងទៅកាន់សំណាក់បរិស័ទព្រះបរមពុរិស័ទនឹងអត់ដឹងរឿងអីសោះហើយច្រាប់តែមកចាប់អភិសេកអីហើយនឹងលាបែកទៅអីចឹងអត់ព្រមសួរចោះសួរឡើងទៅបានដឹងរឿងដល់បានដឹងរឿងនឹងឯងតែបានរាប់រងដើម្បីមកជំនួសរបៃតាហ្នឹងណាហើយព្រះបរមពុរិស័ទហ្នឹងមានប្អូនស្រីអ្នកផងដែរក្នុងបត្រៃបៃដកហ្នឹងមានណាហើយថែមទាំងមានភិយាទៀតដើម្បីនឹងអភិសេកគ្រប់គ្រងរាជណាបន្តពីបៃតាហ្នឹងណាហើយណាប្អូនស្រីនឹងបានមកជាព្រះនាងអបលវណ្ណាភិរិយហើយភិយានឹងបានមកជារាហុលមេត្តាចឹងរាប់រួមទៅគឺថាមិនអាចឲ្យសបៃតាទៅទេបុត្រត្រូវតែទៅជំនួសណាបៃតាមិនព្រមឲ្យបុត្រទៅណាមិនព្រមឲ្យទៅបើយាកនឹងចាប់បុត្របរិភោគបៃតាកើតទុកជាងស្លាប់ខ្លួនឯងតែកូនរាប់ថាត្រូវតែទៅបីដាទៅក៏បត់ទៅដែរទៅទាំងពីរឲ្យយកចាប់ស៊ីទាំងពីរដែរគាត់មកឲ្យបីដាហ្នឹងគឺកុំទៅអីណាដើម្បីឲ្យបត់បានបំពេញកតញ្ញតាធម៌ណាហើយអញ្ចឹងបីដាណាហាមឃាត់កូនអត់បានដឹងចិត្តកូនហ្នឹងហើយក៏ព្រមឲ្យកូនទៅគ្រាន់តែព្រមឲ្យកូនទៅព្រះបរមពុរិស័ទថ្វាយបង្គំលាប្របីតាប្រមេតតាព្រមេតតាស្លុតស្លុតណាពីព្រោះអត់មានកម្មថាម៉េចទេឥឡូវមិនឲ្យទៅណាមិនគោរពសច្ចៈធម៌ឥឡូវឲ្យព្រះជាថាទៅវាមិនជាព្រះស្វាមីឥឡូវថាឲ្យកូនទៅជំនួសជាបុត្រសម្លាញ់ដល់ទៅសម្រាប់សាច់រឿងមកនៅពេលព្រះបរមពុរិស័ទថ្វាយបង្គំលាទៅលានេះមិនលាទៅសុខសบายណាព្រះស្លុតទៅព្រះនាងណាសន្លប់ណាព្រះជាក៏យំគ្រាមហេសីនឹងណាហើយអូនស្រីភរិយាអីនឹងនាំគ្នាយំទៅហឹងអឹងអាប់បានព្រះជាដឹងធ្វើម៉េចក៏រំលឹកនឹកណាបនទេវតាទៅណា
ព្រះរាជទេវរាជពជាបតេទេវរាជព្រានាមសោមៈទេវរាជព្រានាមវរុណៈអីអីនឹងសូមជួយអភិបាលខែរសាបុត្រយើងជាបុត្រកម្មសច្ចៈធัวមានកតញ្ញូកតវេទីហោខែរហូតណាព្រះមេត្តាព្រះបរមពុរិស័ទនឹងក៏ភ្ងាពីសន្លប់មកហើយក៏ស្លឹកនឹករលឹកដល់រឿងនឹងទៅក៏ស្លឹកទៅទៀតហើយក៏បានប្រកាសពាក្យក្នុងកាលដែលកុម្ភវតីត្រូវទេវតាបណ្ដាលឲ្យមានភ្លៀងដុំភ្លើងដុំខ្សាច់ធ្វើឲ្យនគរកុម្ភវតីគ្រប់គ្រងដោយព្រះរាជទណ្ឌកីនឹងវិនាសបាត់បង់ទៅក្នុងកាលនោះមានបរោះម្នាក់ឈ្មោះរាមៈចេញពីនគរពរិណសីទៅកាន់នគរកុម្ភវតីនឹងទេវតាបានដឹងថាបរោះឈ្មោះរាមៈនេះជាអ្នកចិញ្ចឹមមាតាបិតាទេវតានោះក៏នាំបរោះឈ្មោះរាមៈនឹងចេញពីនគរកុម្ភវតីទៅដូច្នេះស្ត្រីដែលជាម្ដាយរបស់រាមៈនឹងមានសិរីសួស្តីបានចិញ្ចឹមកូនដោយល្អកូនក៏ត្រូវទេវតាជួយយ៉ាងណាយើងក៏បានចិញ្ចឹមបុត្រដោយល្អទាំងបុត្ររបស់យើងក៏ជាអ្នកដឹងគុណមាតាបិតាហើយជាអ្នកប្រព្រឹត្តធម៌ប្រកាន់សច្ចៈសូមរំលឹកដល់ទេវតាទាំងឡាយសូមឲ្យទេវតាទាំងឡាយដឹងថាបុត្ររបស់យើងនឹងជាអ្នកប្រព្រឹត្តធម៌សូមឲ្យបុត្ររបស់យើងត្រឡប់មកវិញដោយសុខស្ដីឲ្យយៈនឹងឯងអនុញ្ញាតលេងបុត្ររបស់យើងប្រកាសពាក្យអញ្ចឹងចឹងណាហើយបានបងស្រីនឹងក៏បានប្រកាសឡើងចឹងគឺសក្តីនៃពុត្រិតណារបស់បងមកលើបងស្រីល្អសពគ្រប់មិនដែលមានកំហុសខុសកំស្គងអីហើយបងស្រីក៏មិនដែលពុត្រិតខុសកំស្គងអីលើបងដោយពាក្យសច្ចៈនេះសូមឲ្យទេវតាជួយបងឲ្យយៈអនុញ្ញាតឲ្យបងត្រឡប់មកវិញណាទេវយានឹងក៏បានប្រកាសណាព្រះស្វាមីមិនដែលប្រព្រឹត្តកន្លងចិត្តខ្ញុំម្ចាស់ឡើយទាំងដែលខ្ញុំម្ចាស់នឹងមិនជាទីស្អប់របស់ស្វាមីដែរគឺរមែងតែងជាទីស្រឡាញ់ប្រោះប្រានឲ្យសុវត្ថិភាពណាប្រកាសសច្ចវិជ្ជាស្វាមីមិនដែលប្រព្រឹត្តកន្លងចិត្តខ្ញុំម្ចាស់ទេតែក៏និយាយដល់ទៅផ្លូវកាយសំបីទៅផ្លូវចិត្តហើយតែខ្ញុំម្ចាស់នេះក៏ជាទីស្រឡាញ់ពេញចិត្តរបស់ស្វាមីហើយក៏ស្រឡាញ់ពេញចិត្តទៅស្វាមីក៏ដូច្នោះដែរមិនប្រព្រឹត្តកន្លងស្វាមីនឹងដូចគ្នាដោយពាក្យសច្ចៈនេះនេះប្រកាសឲ្យស្វាមីខ្ញុំនឹងត្រឡប់មកវិញណាអ្នកម្នាក់នឹងគឺថាបន់ស្រន់បួងសួងអស់ហ่ะវាពីព្រះបរមពុរិស័ទនឹងក្លាហានដូចរាជសីយ៉ាងធ្វើដំណើរទៅតាមផ្លូវដែលបិតាបានរៀបចំចំណាំទុកទ
្រះអង្គខ្លួនឯងទេត្រឡប់មកវិញហ្នឹងតែដល់ទៅបត់រាប់រងទៅអញ្ចឹងក៏ប្រាប់ដំណើរផ្លូវហ្នឹងទៅទៅដល់ដើមជ្រៃហ្នឹងហើយបរិស័ទហ្នឹងឡើងដើមជ្រៃចាំមើលមកមកព្រះជាហ្នឹងដល់ទៅឃើញមកអញ្ចឹងមិនព្រះជាទេតែតែដឹងថាជាបត់ណាជាកូនព្រះជាព្រោះពួកសម្បល់មុខមាត់ដៃជើងអីហ្នឹងដូចហ៎ក៏ចុះពីដើមជ្រៃមកគួយដែរខ្នងដាក់ព្រះបរមពុរិស័ទដើរឆ្វែលទៅពីមុខប៉ុណ្ណាបរិស័ទនឹងរំលឹងមើលទៅអ្នកឯងអត់ដឹងស្លាប់ទេដែលមកហ្នឹងតោអញ្ចឹងណាតើអ្នកឯងនឹងត្រូវជាអ្វីនឹងព្រះជាបានជាមកហ្នឹងបានថាយើងមិនខ្លាចទេស្លាប់នោះព្រោះយើងបានដឹងហើយតែកើតមកវាស្លាប់ហើយហើយយើងព្រោះតែបានដឹងថាកើតមកស្លាប់នេះឯងបានជាយើងមិនដែលប្រព្រឹត្តនៅអំពើបាបទេទាំងទីចំពោះមុខទាំងទីកំបាំងមុខហើយការដែលយើងលះបង់ជីវិតដើម្បីជួយប្របីដាយើងអញ្ចឹងណាក្រោយពីស្លាប់ទៅយើងទៅកើតឋានសួគ៌ណាអញ្ចឹងយើងអត់ខ្លាចដូចស្លាប់ទេឥឡូវដល់ពេលវេលាហើយតែឯងឃ្លានហើយបោភុកយើងមកហើយតែបីដាយើងបានរួចខ្លួនណាពោលម៉ាំងម៉ាំងយ៉ាងឯងទាំងគ្មានស្លាប់មានញើទេណាព្រោះតែថាយីណែឯងធ្វើនៅអំពើដែលគេធ្វើបានដោយក្រណាគឺណាតែឯងមិនខ្លាចស្លាប់ចុះរៀបរាប់សារសងព្រះបរមពុរិស័ទពោលពីការប្រព្រឹត្តធម៌របស់ព្រះអង្គគឺណាឯងព្រះអង្គអត់មាននឹកឃើញដល់បាបកម្មអីអីដែលបានស្លាប់ធ្វើនាំឲ្យក្តៅក្រហាយអីទេហើយជាពិសេសពេលនេះគឺបានប្រព្រឹត្តនៅអំពើជាបុណ្យមួយធំណាស់ដែលជួយឲ្យបិតាបានរស់គឺដូច្នេះការស្លាប់របស់យើងនេះគឺស្ថិតនៅក្នុងបុណ្យដ៏ធំមួយយើងប្រកបជាបានឋានសួគ៌រៀបរាប់សពគ្រប់ចឹងទៅគុណធម៌ទាំងអស់នឹងធ្វើឲ្យបរិស័ទស្ងប់ស្ងែងចឹងទីបំផុតតលចេញមកចឹងយើងគឺមិនអាចបរិភោគអ្នកបានទេបើយើងបរិភោគអ្នកក្បាលយើងមុខតែបែកជា7ភាគណាឲ្យព្រះបរមពុរិស័ទនឹងប្រកាត់ភ្លើងប្រកាត់អីពីសោតមើលព្រះបរមពុរិស័ទនឹងប្រកាត់ភ្លើងមែនណាដើម្បីឲ្យយៈនឹងដុតអង្គណាទីផុតគឺអ្នកបានពោលថាដូចជាព្រះអាទិត្យប្រចាំដែលរួចពីរាហូអញ្ចឹងណាយ៉ាងណាមិញអ្នកបានរួចពីអណ្ដាប់ដៃយើងហើយចូលទៅចុះទៅឲ្យប្រមេដាប្របីដារីករាយចុះទៅឲ្យពពួកញាតរីករាយចុះណាព្រះរំពោរិស័ទនឹងប្រកាសក្រនិករលឹកដល់ជាតិមុនណាយើងជាស័កសបណ្ឌិតណាជាចន្ទ្រាយយើងបានលះបង់ជីវិតឲ្យទៀនដល់ព្រាមព្រាមនោះទៅកាត់ណាភ្លើងយើងលោតចូលភ្លើងតែតែព្រាមនោះជាប្រអិនតែចឹងភ្លើងវាអត់ឆេះណាប្រអិនបានជ្រះថ្លាយកថ្មមโนសិលាទៅគូនឹងបណ្ដលប្រចាំអធិដ្ឋានឲ្យនៅអស់កាត់ចឹងប្រចាំជាទីរីករាយនៃមនុស្សទាំងឡាយដែលមានរូបប្រចាំនឹងនៅអស់កាត់នឹងព្រះបរមពុរិស័ទនឹងរំលឹកប្រាប់បរិស័ទ
ផងដែរពីរឿងដែលព្រះអង្គធ្លាប់លះបង់ជីវិតរបៀបអញ្ចឹងអញ្ចឹងគឺថាឲ្យតែយើងបានរស់នៅមិនតន់ស្លាប់ហ្នឹងគឺគ្រប់គ្រាន់ណាស់ប្រើប្រាស់ជីវិតប្រកបដោយសទ្ធាតាំងនៅក្នុងបុណ្យកសលជានិច្ចដោយព្រះបរមពុរិស័ទអង្គថាខ្លាចងប់អីណាបើយើងមិនដែលធ្វើបាបទាំងក្នុងទីចំពោះមុខទីកំបាំងមុខផងហ្នឹងព្រះអង្គហើយព្រះអង្គបញ្ជាក់មកតំមែនទែនទៀតទៅដែលយើងមកស្លាប់នេះគឺយើងធ្វើបុណ្យធំណាស់យើងជួយប្របីតាណាដូច្នេះយើងស្លាប់ទៅយើងទៅបានឋានសួគ៌ឲ្យយើងខ្លាចស្លាប់អីហើយឧបនិស្ស័យព្រះអង្គធ្លាប់សំមកណាមើលតែព្រះអង្គធ្លាប់បោចាក់ជីវិតឲ្យសត្វឲ្យឈាមព្រះអង្គទៅព្រៀមបរិភោគណាណែលោតចូលភ្លើងដោយខ្លួនឯងទៀតកុំលំបាកព្រៀមសម្រាប់បាបព្រៀមមិនចង់ឲ្យព្រៀមនឹងបាបទេព្រោះសម្រាប់ព្រះអង្គទៅព្រៀមនឹងបាបពីណាដាច់សិលអញ្ចឹងទៀនព្រះអង្គក៏មិនបានល្អដែរអញ្ចឹងមិនបាច់ស្លាប់ទេទៅកាត់តែភ្លើងមកកាត់ភ្លើងធ្វើអីទៅកាត់ទៅលោតចូលភ្លើងខ្លួនឯងកុំឲ្យព្រៀមនឹងបាបព្រះបរមពុរិស័ទមកឲ្យបរិស័ទបរិភពហ្នឹងចឹងដែរឥឡូវឲ្យយើងលោតពីលើដើមឈើក៏បានឲ្យវាងាប់ទៅកុំឲ្យអ្នកឯងបាក់សម្លាប់ណាឬក៏ប្រកាត់ភ្លើងទៅយើងលោតចូលក៏បានដែរឥឡូវហ្នឹងអញ្ចឹងគឺដាច់ណាបរិស័ទហ្នឹងក៏ជាព្រះរាជវងដែរតែដល់អញ្ចឹងប្រកាសថាយើងអាចបរិភពអ្នកឯងបានទេបើយើងបរិភពក្បាលយើងនឹងបែកទៅភឿឯងបើអ្នកឯងណាលះបង់ជីវិតដើម្បីប្របីដានអញ្ចឹងហើយណាមានការប្រកាសនៅគុណធម៌អស្ចារ្យអញ្ចឹងអ្នកណាបរិភពមនុស្សដែលមានការគោរពគុណអញ្ចឹងនោះគឺប្រកាសអញ្ចឹងហ្មងតែបានដោះលែងព្រះបរមពុរិស័ទព្រះបរមពុរិស័ទក្រំតែមកឃើញដឹងថាអ្នកនឹងមិនមែនយៈហើយស្រេចចឹងពុរិស័ទឆ្លាតជាប្របីដាឆ្ងាយណាស់បីដាអត់ដឹងទេដឹងតែពីភ័យណាក្រំតែរែកសាច់មកដល់ក្រំដើមឈើនឹងដឹងតែគឺជាយៈប្រពន្ធនឹងទួនជើងលែងរត់រួចបាត់តាមពិតបើរត់ក៏រួចដែរព្រោះយៈអាយឈឺជើងហ្នឹងតែដេញតាមបាននេះណាតែនឹងអត់រត់រត់អត់កើតដឹងតែវាវរតែព្រះបរមពុរិស័ទក្លាហានមកឃើញពិតដឹងថាមែនយៈបាទមើលភ្នែកមើលអីទៅដឹងតែអត់មែនយៈទេនេះមនុស្សទេហើយព្រះអង្គដឹកឃើញមនុស្សយ៉ាងម៉េចបានសន្និដ្ឋានត្រូវហ្មងចឹងតែបានស្ដាប់មកដឹងថាស្ដាច់អំហ្នឹងគឺយៈគណីចាប់បរភោគអស់ពីគេឃើញច្បាស់ប៉ុន្តែមួយហ្នឹងអត់ឃើញបរិភោគទេទៅជាឃើញបើដោះយៈគណីហ្នឹងទៅវិញអញ្ចឹងគឺថាប្រកបជាហ្នឹងហើយស្ដាច់អំក៏បានពោលថាអ្នកឯងមិនមែនយៈទេតាមពិតអ្នកឯងហ្នឹងជាបងព្រះជាមិនយៈទេអត់ជឿអត់ជឿដឹងតែខ្លួនឯងដឹងក្តីឡើងនៅជាមួយម្ដាយយៈគណីអត់ជឿអញ្ចឹងព្រះបរមពុរិស័ទមិនបង្ខំឲ្យជឿទេគ្រាន់តែសួរថាអញ្ចឹងតើអ្នកឯងមានអ្នកណាដែលជាបុគ្គលគួរឲ្យអ្នកជឿណាតាមថាមានព្រះតែបោះក៏ជឿទៅណាជួបតែបោះហ្នឹងជឿហើយអត់ហ៊ានធ្វើអីតែបោះទេព្រោះតែបោះមានរិទ្ធឯក្នុងកាលហ្នឹងព្រះសារីបុត្រជាព្រះតែបោះទៀតព្រះតែបោះមានរិទ្ធមានអភិញ្ញាហ្នឹងចឹងព្រះបរមពុរិស័ទនាំទៅជួបព្រះតបោះក្រំតែទៅដល់ព្រះតបោះទទួលស្រេចទៅអូស្ដេចអំស្ដេចក្មួយមកហើយតើអ្នកមកទាំងពីរអង្គ
ហូលអញ្ចឹងហ្មងព្រះព្រះតបមានញៀនជ្រាបរឿងរ៉ាវនឹងទាំងអស់បានណាព្រះបរមពុរិស័ទសាកសួរទៅបានថាយក្ខិនីចាប់មកហ្នឹងរៀបរាប់សាច់រឿងសត្វគ្រប់អញ្ចឹងទៅដាច់អំដាច់ក្មួយហ្នឹងជួបគ្នាដល់ទៅដឹងរឿងអញ្ចឹងទៅទៅបាត់បង់អាគំនិតយក្ខអីនឹងអស់ទៅទៀតទៅជាសង្វេគនឹងដែលខ្លួនឯងជាមនុស្សកើតក្នុងបរិយាកាសតកូលហើយមកបរិភោគសាច់មនុស្សហ្នឹងកាលដែលនៅតែដឹងតែខ្លួនឯងជាយក្ខនោះមានស្លុតអីព្រោះដឹងតែមនុស្សទៅតែបរិភោគអញ្ចឹងដល់ទៅដឹងតែឯងជាមនុស្សដែរហើយបរិភោគសាច់មនុស្សវាស្លុតអញ្ចឹងដល់ទៅព្រះបរមពុរិស័ទណាយាងដើម្បីឲ្យមកសោយរាជព្រោះរាជសម្បត្តិហ្នឹងជារាជសម្បត្តិរបស់ព្រះអង្គជារបស់ស្ដេចអ៊ំណាមិនរបស់របៃតាទេរបស់ស្ដេចអ៊ំណាដាច់បរិសាថាយើងអត់ទៅគ្រប់គ្រងទេយើងនឹងបួសនឹងសំណាក់របស់នេះឯងណាបួសទៅតែបួសណាបាយដែរចឹងទៅព្រះបរមពុរិស័ទក៏មិនបង្ខំទេបើថាបួសចឹងក៏បាយសង្គមលាព្រះតែបោះទាំងពីរអង្គមកត្រឡប់មកវិញក៏គ្រឹបក្កេងណាពួកពលគេឃើញមុនទាំងស្រែកគ្រឹបក្កេងឮទៅដល់របៃតាសួរថាគេគ្រឹបក្កេងអីថាណាអ្នកព្រះរាជកុមារដាច់ជាងមកវិញចឹងណាហូរទៅភ្នែកដងគេដែរមុនហូរនឹងសោយសោកលើកនេះហូរនឹងអទៅភ្នែកហ្នឹងព្រមេដានឹងក៏អយំមកតាមតារាជាអូនស្រីភរិយានឹងអក្រៃលែងណាទៅណាបានប្តីមកវិញកំពុងកើតទុកសោយសោកនឹងនឹកឃើញយៈកំពុងបរិភោគដីអីអីនឹងទៅលើស្រាប់ទៅមកវិញអញ្ចឹងណាដោយការអធិដ្ឋានដោយសច្ចៈវាចាអីអីនឹងទេវតាក៏ទំនងជាជួយអីសັບគ្រប់នឹងឯងប៉ុន្តែអត់មានរៀបរាប់អីទេក្នុងព្រះអត្ថកថាអីក៏ដោយគឺថាជាការអង្អាចរបស់ព្រះបរមពុរិស័ទស្ទាល់តែម្ដងដែលធ្វើឲ្យស្ដេចអំនឹងលះបង់នៅចិត្តចំណាចចិត្តអក្រក់នឹងបានណាទាំងណាដោតដល់តែបានបួសជាព្រះតបោះទៀតដល់ចឹងទៅបៃតាត្រាស់សួរទៅក៏រៀបរាប់រឿងរ៉ាវហ្នឹងទៅអ